ទរទេសនិកជនជាទីមេត្រីសម្រាប់ព័ត៌មានជាតិជាបន្តទៀតនេះគឺតេតិនតំណែងឆ្នាំ2013ពលរដ្ឋកម្ពុជាសាមសប្រាំបីអ្នកស្លាប់ដោយសារជំងឺគ្រុនឈាមរយៈពេលសាមសិបពីរសប្តាហ៍នៃឆ្នាំ2013ជំងឺគ្រុនឈាមបានធ្វើឲ្យប្រជាពលរដ្ឋកម្ពុជាចំនួន31អ្នកស្លាប់បាត់បង់ជីវិតក្នុងចំណោមមនុស្សចំនួន 12,702ប៉ាន់ថយចុះ62%បើប្រៀបធៀបរយៈពេលដូចគ្នាឆ្នាំ2012ដែលមានអ្នកស្លាប់រហូតដល់ទៅ113នាក់នេះបើយោងតាមសេចក្តីជូនព័ត៌មានរបស់មជ្ឈមណ្ឌលជាតិប្រយុទ្ធនឹងជំងឺគ្រុនចាញ់ប៉ារ៉ាសេតាសាសនិងបណុកតាសាសដែលបានចេញផ្សាយកាលពីថ្ងៃទី22ខែសីហាឆ្នាំ2013លោកវិចិត្រដិតចមែនជួរប្រធានមជ្ឈមណ្ឌលជាតិប្រយុទ្ធនឹងជំងឺគ្រុនចាញ់ប៉ារ៉ាសេតាសាសនិងបណុកតាសាសបានមានប្រសាសន៍ថាចំពោះ ចំនួនករណីគ្រុនឈាមនៅកម្ពុជាក្នុង32សប្តាហ៍ដើមឆ្នាំ2013នេះគឺមានចំនួន12,240ករណីសេចក្តីជូនដំណឹងបន្តថាក្នុង32សប្តាហ៍ដើមឆ្នាំ2013អត្រាឈឺក្នុងប្រជាជន1,000,000នាក់នៅកម្ពុជាគឺមានចំនួន83ក្នុងនោះខេត្តដែលមានអត្រាឈឺខ្ពស់ជាងគេនោះគឺខេត្តនៅជាប់នឹងជិតព្រំដែនថៃ អត្រាខុសគ្នារវាងខេត្តក្នុងប្រទេសកម្ពុជាអាចពាក់ព័ន្ធទៅនឹងបរិយាកាសប្រទេសជិតខាងករណីគ្រុនឈាមប្រទេសថៃ 5 ខែដើមឆ្នាំកើន 3 ដងលើសចំនួនឈឺរយៈពេលដូចគ្នាឆ្នាំ 2012 ទិន្នន័យអង្គការសុខភាពពិភពលោកករណីគ្រុនឈាម 6 ខែដើមឆ្នាំ 2013 នៅប្រទេសសិង្ហបុរីករណីគ្រុនឈាមកើន 75 ដងចំណែកប្រទេសឡាវកើនជាង 8 ដងកោះកាឡេដូណាកើតជិត 50 ដង បើប្រៀបធៀប 6 ខែដើមឆ្នាំដូចគ្នា 2012 ចំនួនករណីនៅប្រទេសវៀតណាមជាទូទៅថយចុះលើកលែងតែខេត្តភាគកណ្ដាលមួយចំនួនដែលចំនួនឈឺកើន 2 ឬក៏ 3 ដងលោកក៏សូមអំពាវនាវដោយទទូចសូមឲ្យស្ថាប័នពាក់ព័ន្ធអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់និងបណ្ដាញសហព័ត៌មានទាំងអស់មេត្តាជួយជំរុញចលនាទាំងនេះដើម្បីបញ្ជាកុមារពីគ្រោះមរណៈដោយសារការផ្ទុះរាតត្បាតនៃជំងឺគ្រុនឈាម